សួស្តីមិត្តភក្តិទាំងអស់គ្នានៅក្នុងសង្គម Facebook និងបងប្អូន LP ទាំងអស់គ្នាអឺស្ដាយណាស់ព្រោះឯងខ្ញុំអត់បានមានមួកពាក់ពេលផ្ញើមកអត់តន់អញ្ចឹងហើយធ្វើ clip វីដេអូអត់បានមានមួក LP ពាក់ប៉ុន្តែសំខាន់ឲ្យក្នុងចិត្តខ្ញុំស្រឡាញ់ LP ចុះអឺខ្ញុំមកនឹងខ្ញុំចង់មានរឿងໃຫយចំពោះ friend មួយចំនួនដែលគាត់ share បាទអឺ share វីដេអូដែលខ្ញុំផុសតាក់ទងទៅនឹង LDP នឹងការជួយឬក៏ការផ្សព្វផ្សាយពី LDP ឲ្យគាត់ទៅ share ឲ្យគាត់ទៅ share ពាក្យមិនសមរម្យនៅចំណុចដែលគាត់ share ឬ comment មកប៉ុន្តែខ្ញុំចង់បកស្រាយរឿងមួយដែលគាត់តែងតែសួរខ្ញុំថាមូលហេតុអីបានជាខ្ញុំចូល LDP ហើយមួយទៀតខ្ញុំបាក់ដាក់តាំង profile ខ្ញុំគឺខ្ញុំទៅ share អឺខ្ញុំដាក់រូបពូហើយនឹងមានជាអក្សរដាក់អឺគ្មានប៊ុនណាប្រសើរជាងប៊ុនជួយជាតិប៉ុន្តែក្នុងនោះគឺមានគេ share ហើយគេទៅ share ថាអឺខ្ញុំនឹងជួយជាតិបើសិនជាចូល ODP មានន័យថាខ្ញុំនឹងអត់ដឹងគុណឪពុកម្ដាយគឺដឹងតែជួយជាតិអត់មានចែកគុណនឹងអឺលក្ខណៈឲ្យដឹងគុណដល់ឪពុកម្ដាយរបស់ខ្ញុំអញ្ចឹងណាខ្ញុំចង់និយាយថាខ្ញុំអត់ដឹងថាចំណុចខំណាបានជាយើងដែលសៀវយើងអត់មានដឹងថាអ្វីជាអ្វីហើយយើងចិត្តតែសៀវហើយយើងចិត្តតែសេមកទាំងតែខ្លួនយើងអត់ដឹងអីផងយើងចិត្តតែសេមកអញ្ចឹងចំពោះប៉ាលីភីខាងខ្ញុំគឺចង់និយាយថាបើសិនជាព័ត៌មានមិនពិតប្រាកដឬក៏ការនិយាយទៅអត់ដឹងជាក់លាក់អីគឺពួកខាងខ្ញុំគឺអត់និយាយទេគឺបានផ្ដល់តែព័ត៌មានពិតប្រាកដអ្វីដែលជាក់លាក់ឃើញជាក់ស្ដែងក្នុងសង្គមមកហើយបើសិនជាអ្វីដែលដូចថាប៉ដតីឬក៏មិនដឹងថានិយាយទៅមកធាក់ខ្ញុំក៏មានអ្នកដែលកាន់ប៉ដតីអញ្ចឹងខ្ញុំគិតថាពួកគេគឺសុទ្ធតែជាជនរងគ្រោះអញ្ចឹងណាអញ្ចឹងខ្ញុំអត់ថាទេខ្ញុំចង់ឲ្យគេព្យាយាមមកស្ដាប់លក្ខណៈថាមកស្ដាប់ខាងប៉អូលីភីវិញពួកឯងខ្ញុំពីមុនក៏ជាអ្នកដែលខាងប៉សង្គ្រោះជាតិដូចគ្នាដែរពួកឯងមូលហេតុដែលខ្ញុំចូលប៉សង្គ្រោះជាតិពីមុនគឺខ្ញុំអត់ដឹងថងអីខ្ញុំគិតថាប៉ណាក៏ដោយឲ្យតែថាទម្លាក់មេដឹកនាំយើងសប្ដាហ៍ថ្ងៃឲ្យគាត់ធ្លាក់អញ្ចឹងណាខ្ញុំអត់ដឹងថាគេចង់គេធ្វើឡើងហ្នឹងគឺដើម្បីចង់បានអ្វីតែគ្រាន់តែខ្ញុំចង់ដឹងថាគេជាបពប្រឆាំងអញ្ចឹងហើយខ្ញុំចូលរួមក្នុងបពប្រឆាំងរបស់គេហ្នឹងគឺខ្ញុំអត់ដឹងថាអើយគេហ្នឹងគឺចង់បានអ្វីប៉ុន្តែសំខាន់គឺគេបពប្រឆាំងអញ្ចឹងញ៉ឹងខ្ញុំគិតថាគំនិតបងប្អូនទាំងអស់គ្នាក៏ដូចខ្ញុំដែរដែលចូលបពសង្គ្រោះជាតិគឺយើងគិតថាគាត់នឹងតម្លាក់មេដឹកនាំសពថ្ងៃរបស់យើងហ្នឹងឲ្យធ្លាក់ហើយគាត់នឹងកាន់ស្ដារប្រទេសជាតិយើងហ្នឹងឲ្យល្អជាងមេដឹកនាំរបស់យើងចាស់ប៉ុន្តែអ្វីដែលពួកខ្ញុំរំពឹងទុកទាំងអស់ហ្នឹងគឺនិយាយទៅគឺវាខុសពីការគិតរបស់យើងហើយអត់ឯងបាននិយាយបងប្អូនអស់គ្នានៅតែជឿលើប៉ានឹងទៀតខ្ញុំកំពុងតែឆ្ងល់ថាមូលហេតុអីបានអញ្ចឹងយើងគិតមើលបាតុកម្មស្លាប់មនុស្សអស់ប្រមាណនេះហើយហេតុអីបាននិយាយបងប្អូនអត់គិតមើលចំណុចថងហ្នឹងហើយមូលហេតុអីបានយើងទៅបាតុកម្មតែយើងបាតុកម្មយើងចង់ទម្លាក់មេហ៊ុនមេដឹកនាំហ៊ុនសែនមែនចុះហេតុអីបានជាពេលដែលបាតុកម្មហើយសម្រាប់ចុងក្រោយមេដឹកនាំរបស់បកសង្គ្រោះជាតិហេតុអីបានជាគាត់ទៅចូលសភាហើយទាំងតែគាត់និយាយថាបើចូលសភាគាត់អន់យើងអាចគោទៀតហើយចុះអត់អីបានជាយើងអស់គ្នានៅតែទុកចិត្តលើមេដឹកនាំរបស់យើងទៀតអញ្ចឹងហើយបានខ្ញុំកែប្រែគំនិតថ្មីរបស់ខ្ញុំគិតថាខ្ញុំចាប់ដើមត្រឡប់ការគិតរបស់ខ្ញុំមកគិតត្រឡប់ការគិតរបស់ខ្ញុំមកគិតរកបកថ្មីដែលថាគាត់មានដូចថាយន្តការផ្លែកដែលជាចំណាប់អារម្មណ៍របស់ខ្ញុំគិតថាយន្តការ8ចំណុចរបស់គាត់ហ្នឹងពីគួរឲ្យចាប់អារម្មណ៍ក្នុងការដែលកសាងប្រទេសជាតិរបស់យើងអញ្ចឹងខ្ញុំក៏ចាប់ដើមចូលជាយាមស្ដាប់ LP ដល់ពេលខ្ញុំចូលស្ដាប់ LP ទៅគឺវាមានអ្នកវាបានផ្ដល់ចំណេះដឹងឲ្យខ្ញុំច្រើនហើយវាធ្វើឲ្យខ្ញុំទប់អារម្មណ៍ថាកាលពីមុនខ្ញុំមានអារម្មណ៍ថា
ដូចជាដឹងខ្លួនឆានដល់ថ្នាក់ដល់ថ្នាក់ខ្ញុំស្រក់ទឹកភ្នែកគ្រប់ពេលដែលខ្ញុំស្ដាប់ហើយខ្ញុំដឹងពីប្រទេសជាតិអញ្ចឹងខ្ញុំអត់ដឹងថានិយាយមកចំពោះបងប្អូនតែ share និងដែល comment មកពាក្យមិនសមរម្យចំពោះបាក់របស់ខ្ញុំអញ្ចឹងប៉ុន្តែខ្ញុំចង់ប្រាប់ថាបងប្អូនគឺសិទ្ធិជាជនរងគ្រោះអញ្ចឹងហើយខ្ញុំគិតថាបងប្អូននឹងព្យាយាមបន្តនឹងការស្ដាប់ LP ហើយខ្ញុំដឹងថាបងប្អូនមួយចំនួនទៀតគាត់ប្រហែលជាអន់ចិត្តរឿងមួយដែលគាត់និយាយបានសួរខ្ញុំទៀតថាហេតុអីបានជាកាន់ LP ទាំងដែរពូទាំងដែរមេដឹកនាំ LP ហ្នឹងនិយាយពាក្យអសុរស្ដាប់ហើយនិយាយពាក្យនិយាយទៅពាក្យអសុរស្ដាប់ចំពោះដូចថាគេស្ដាប់អត់ដូចថាគេអត់ស្ដាប់ហ្មងតាប់អត់ចូលហ្មងព្រោះពាក្យហ្នឹងវាអសុរស្ដាប់ទេប៉ុន្តែយើងត្រូវគិតថាយើងបានចូលទៅស្ដាប់ក្នុងន័យអត្ថន័យដែលគាត់និយាយហ្នឹងអត់យើងគ្រាន់តែជាស្ដាប់គាត់ត្រង់អាត្រង់ចំណុចដែលគាត់គេកាត់គេមួបកាច់ពួក LP ខាងខ្ញុំ LP ខាងខ្ញុំចាគេកាត់តអាចំណុចតូចតូចដែលគាត់និយាយមកអញ្ចឹងហើយជាពិសេសគឺយើងអ្នកធ្វើការនៅពលករនៅកូរ៉េគឺយើងមានតែគិតថាខ្ញុំក៏ពលករនៅកូរ៉េដូចគ្នាចេះអីបានជាខ្ញុំយល់ហើយខ្ញុំមានតែស្រឡាញ់គាត់ថែមទៀតយើងមិនដែលគិតចំណុចត្រង់ហ្នឹងពីមុនខ្ញុំក៏ខឹងដូចគ្នាដែរមូលហេតុគាត់អើយគាត់និយាយមកសិតតែកញ្ជះនៅកូរ៉េអញ្ចឹងខ្ញុំអត់ដឹងរឿងគឺខ្ញុំបានតែឃើញគេកាត់តអញ្ចឹងខ្ញុំនិយាយទៅគឺខ្ញុំខឹងដូចគ្នាចាមិនតែចង់ក្រោយអីចង់ក្រោយគឺខ្ញុំអ្វីដែលខ្ញុំឆ្ងល់ខ្ញុំឆ្ងល់ថាមូលហេតុអីបានជាគាត់និយាយអញ្ចឹងវាធ្វើឲ្យចិត្តរបស់ខ្ញុំជំរុញក្នុងការស្ដាប់ដល់ពេលខ្ញុំស្ដាប់ហើយគឺបានប្រយោជន៍ច្រើនហើយដោយអ្វីដែលគេកាត់ដូចអ្វីដែលគេនិយាយផងណាអញ្ចឹងខ្ញុំចង់ប្រាប់ទៅអ្នកទាំងអស់គ្នាថាមុននឹងយើងជឿឬក៏យើងមើលទៅអ្វីដែលយើងឃើញខាងក្រៅគ្រាន់តែជាការដែលភ័ន្តបន្លំពីបាក់ដតីដែលគេចង់ធ្វើបាប LP យើងមើលទៅហើយយើងព្យាយាមចូលស្ដាប់ទៅហើយយើងនឹងយល់ថាអ្វីដែលពួក LP ទាំងអស់គ្នាសុខចិត្តនិយាយទៅឲ្យតែអ្នកដែលយល់ពី LP គឺទឹកចិត្តរបស់គេគឺខ្លាំងក្លាបាក់ដតីគឺមិនអាចស្មើហ្មងបើនិយាយទៅគឺមិនអាចមកប្រៀបដូចមួយ LP ខ្ញុំបានទេហើយកុំយកខ្លួនឯងដែលអ្នកដែលដឹងខ្លួនឯងមិនអក្រក់ហើយយើងយកខ្លួនមកបដូរជាមួយប៉ា LP ខ្ញុំគឺបដូរមិនបានទេតែបើសិនជាអាចបដូរនឹងការស្ដាប់ឬគំនិតនឹងការស្ដាប់អាចត្រឡប់មកខាងប៉ា LP ខ្ញុំអត់អីទេខ្ញុំគិតថាអ្នកទាំងអស់គ្នាគឺសុទ្ធតែជាជនរងគ្រោះតែចំពោះអ្នកដែលហើយពាក្យដែលគាត់ជេរជាពិសេសពាក្យដែលពូជេរទៅពាក្យអសុរស្ដាប់ដូចជាពាក្យអាឈាមឆ្កែឬក៏អាស្អីផ្សេងៗហ្នឹងគាត់ជេរតែអ្នកដែលខលខូចទេបើអ្នកអត់ខលខូចយើងជាជនឆ្លត់ត្រង់យើងចាំមិនត្រូវដាក់ខ្លួនទៅអីអញ្ចឹងខ្ញុំចង់និយាយថាបើពាក្យដែលគាត់ជេរទាំងម៉ាបើសិនជាយើងជនឆ្លត់ត្រង់យើងមិនអ្នកអំផ្លាញជាតិយើងមិនបាច់ត្រូវដាក់ខ្លួនទេគាត់ជេរតែអ្នកមនុស្សដែលខលខូចទេអ្នកដែលអត់ខលខូចមិនបាច់ត្រូវដាក់ខ្លួនទេយើងជាជនរងគ្រោះហើយអញ្ចឹងយើងអាចកែប្រែគំនិតថ្មីរបស់យើងត្រឡប់មកស្ដាប់ LP គណៈបកខ្ញុំអត់ចង់បានចលឹកឆ្នោតមុននឹងយើងពាក្យច្រើនគឺចង់បានការយល់ច្រើនហើយការយល់ហើយស្លឹកណោតជារឿងក្រោយឯងអញ្ចឹងបងប្អូនទាំងអស់គ្នាព្យាយាមស្ដាប់ទៅហើយកុំគិតថាការធ្វើនយោបាយសុទ្ធតែជាផលប្រយោជន៍មែនផលប្រយោជន៍មែនប៉ុន្តែផលប្រយោជន៍ដើម្បីយើងទាំងអស់គ្នាដើម្បីប្រទេសជាតិយើងទាំងអស់គ្នាមិនដើម្បីបុគ្គលណាម្នាក់ឯងអញ្ចឹងខ្ញុំអស់ពីអីនិយាយហើយចង់ក្រោយខ្ញុំសូមឲ្យសុខភាពល្អទាំងអស់គ្នាមិនថាជាពិសេសគឺប៉ាគឺប៉ាអលីភីរបស់ខ្ញុំហ្មងណាខ្ញុំឲ្យថែសារសុខភាពទាំងអស់គ្នាឲ្យគាត់ពួកអីមើលឥឡូវកាសធាតចាប់ដើមជាឯងអញ្ចឹងថែសារសុខភាពទាំងអស់គ្នាផងណាបានហ្នឹងអញ្ចឹងបាយបាយ